អ្នកដល់ខ្ញុំបាទដល់នេះខ្ញុំទៅបបាទៀតថ្ងៃនេះមកមើលក្អមមួយគូអ្នកទាំងអស់គ្នាអក្អមនេះខាងក្រោមជាប្រភេទឈើធ្នុងខាងលើឈើនឹងនុនអ្នកទាំងអស់គ្នាក្អមនេះអាទួយនេះគឺឈើនឹងនុនហើយអានេះវាឈើនឹងនុនដែរតែខាងក្រោមឈើធ្នុងចំឡាក់កបាច់ក្អមនឹងឲ្យធំប្រហែលទេមុខរបស់វាបានត្រឹមតែ15ទេមុខ15ហើយកពស់របស់វាបានអា 50 50កន្លះម៉ែអ្នកគ្នាស្អាតស្អាតមែនទេចលបាយទூយទூយប៉ុណ្ណេះយើងអាចយកដាក់នៅមុខច្នៀងទៀះឲ្យបានច្នៀងទៀះដាក់នៅកន្លែងអ្នកតាភូមិហ្នឹងដាក់ហ្នឹងកន្លែងកងម៉ាអីក៏បានដែរអ្នកគ្នាសង្ខាន ពិតជាស្អាតមែនតើឈើតាននេះអ្នកគនាមើលខាត់តានខាងក្រៅនេះខ្ញុំលាបធ្នោបវាដែរនេះយើងលាបបានធ្នោបទឹកទី1នេះវាអត់តឹងស្ងួតល្អជាងខ្ញុំធ្វើផ្ងាឲ្យឡាងសិនដើម្បីឲ្យវាស្ងួតវាដូចជានៅសើមខាងក្រៅបាទក្រៅមាននៅសើមយើងខាត់វាប្រហែលជាពីរបីទឹកទៅឡើងបាញ់មកមកឡាងមកស្អាតតែម្ដង hay ចំពោះថ្ងៃណាអ្នកទាំងគ្នាចំពោះការលាយថ្នាំធ្នាប់ដែលយើងត្រូវការលាយថ្នាំជាងប្រើ BU ហ្នឹង BU ហីនឹងកូនរឹងនេះកូនរឹងអ្នកទាំងគ្នានេះកូនរឹងរបបនេះបាទកូនរឹងនេះគឺសម្រាប់ដែលយើងត្រូវការលាយអ្នកទាំងគ្នាកូនរឹងយើងត្រូវការលាយជាមួយនឹង BU ហ្នឹង ໄຂនឹងស <N'd up> ាំងកោបអ្នកទាំងគ្នាសាំងកោបនេះសាំងកោបនេះមាន2ប្រភេទមាន83ដើមនិង123ប្រើ123ក៏បានប្រើ83ដើមក៏បានតែគាត់ថា123សាំងវាลําดับលេខ2តែគុណភាពអាចប្រើបានដូចគ្នាឬក៏83ដើមហ្នឹងគឺសាំងប្រភេទលេខ1តម្លៃខុសលើខ្វះគ្នាប្រហែលជាកន្លែងខ្លះលើខ្វះគ្នាមិនរៀលកន្លែងខ្លះវិញលើខ្វះគ្នា3000ប៉ុណ្ណឹងឯង ក្នុង1លីត្រអានេះ27សម្រាប់ការលាយបាញ់ស្រេចដូចគ្នាអ្នកនរគ្នាលាយជាមួយនឹងកូនត្រឹងនឹងនេះដូចគ្នាឧទាហរណ៍យើងត្រូវការបាញ់ចំនួនសេះមួយគួយយើងចាក់27ហ្នឹងប្រហែលជាប៉ះនេះនេះយើងចាក់ផាប៉ះនេះមកហើយចាក់កូនត្រឹងចូលប្រហែលប៉ះនេះហើយសោះប្រមាណនេះយើងចាក់សាំងមកអាហ្នឹង ហើយនឹងយើងលាយជាមួយនឹង BU នេះក៏បានដែរតែបើយើងចង់បាញ់សុតក៏បានចង់លាយជាមួយ BU នឹងក៏បានដែរគ្រាន់តែថាលាយជាមួយ BU វារៀងភ្លឺជាងមុនតិចវាមិនសូវ70%សុតទេវាឮភ្លឺខ្លាំងវាសាច់ថ្នាមបានក្រាស់ល្អហ្នឹងហើយចំពោះការលាយធ្នាប់ក៏ដូចគ្នាដែរលាយធ្នាប់គឺយើងលាយតែពីមុខទេយើងលាយ BU ហើយនឹងកូនរឹងខ្ញុំបិទមើលចាស់ឡើងវិញលាយជាមួយ BU នឹងកូនរឹង សម្រាប់អ្នកដែលគេត្រូវការឲ្យយើងឡើងពណ៌អីជាងអាចប្រើទឹកនេះពណ៌នេះថាពណ៌នាងនួនខ្ជិនាងនួនខ្ជិនិងនាងនួនចាស់យើងសម្រាប់ឲ្យវាឡើងពណ៌បន្តិចហីអរគុណបើពេញចិត្តកុំភ្លេចជួយនៅចុច Subscribe នៅ Channel នេះផងដើម្បីទទួលបានវីដេអូថ្មីថ្មីធានានឹងចំណេះដឹងខាងប្រាជ្ញាតាមខ្ញុំនិងបងរៀនខ្ញុំនិងប្រាប់ អ្នកទាំងអនខ្នីអំពីការប្រំប្រាស់ត្នាំបន្តទៀតនៅមានច្រើនទៀតអ្នកទាំងអនខ្នីអរគុណគុំ្លិចជួយចុច subscribe នេះផងអរគុណជម្រាបលីជុះគ្នានៅវីដេអូក្រោយតទៅ